ហើយចូលថ្នាក់យន្តដាក់ឲ្យស្មាត់យន្តស្មាត់យន្តយកបានពីណារ៉ូប៉ាសេឲ្យមេហួងមេហួងវ៉ាវមកគ្រាប់នេះ700លានតោន2ធីមេហួងអូយដល់ហើយប្រិមត្តណាប្រិមត្តយើងដែលបានទស្សនាការប្រកួតគូលំដាប់ស្រុកខ្មែរនេះបាទសូមចូលរួម share ចែករំលែក5 6គ្រប់ផងបងប្អូនយើង មេងហួងមេងហួងមកកាលណាកូននាគស្លាប់ហងហាច់ធាធាកលេចមើលមកឆាច់ដាក់ឲ្យយន្តយន្តយន្តទាញក្លៃវ៉ាវប្រិយមិត្តយើងចូលរួម share វីដេអូនេះម្នាក់4 5 share ផងគូលំដាប់ស្រុកខ្មែរអូយខ្លីធ្ងន់ណាស់អើយចូលថ្នាក់ញាក់ឲ្យមកចើចអូដល់កហើយបងប្អូនណា ដាច់បាំងតិចពីណារ៉ូប៉ាសេលំដាប់ស្រុកខ្មែរអូយប្រិយមិត្តយើងចូលរួម share ឲ្យផងបងប្អូនណាយន្តខ្សែត្រង់មួយដាក់ឲ្យមេងហួងអើស្គាល់នៅស្គាល់នៅអាយ៉ាស្គាល់អត្តរាជប្រអប់វិញនៅមេងហួងបាទឡើយនេះបន្ទុ10បន្ទូទល់នឹង13អូយស្រុកខ្មែរមែនមែនបងប្អូនណាបាទ 3ឈ្នះ បាទប្រិយមិត្តយើងដែលបានទស្សនាចូលរួម share ឲ្យផងបងប្អូនយើងដែលមានគ្រប់ share ចូលគ្រប់ទាំងអស់គ្នាជួបហើយបងប្អូនណាជួបហើយគូលំដាប់ស្រុកខ្មែរបាទសូមជម្រាបសួរបងប្អូនប្រិយមិត្តយើង ការប្រកួត3ស្មើបាទមានមេងហួង មានអត្រីពិឃាតស្មាតឌូកស៊ូនចាន់ណារ៉ូដៃប៉ាសេ បាទ ប៉ាជាមួយនឹងស្មាត់រាជស្មាត់យុនបាទឲ្យនឹងធាធាបាទនេះគឺជាការប្រកួតលំដាប់ស្រុកខ្មែរបាទមិនដែលមានពីមុនមកទេ អូថ្នាក់ទីមេហុងណារ៉ូ ណារ៉ូកែឲ្យមេងហួងមេងហួងពីលើបាំងរាជដូកជាប់បាំងមេងហួងពីលើបាំងអូយបាទហើយថ្ងៃនេះដែរបងប្អូនយើងក៏អញ្ជើញមកទស្សនាផ្ទាល់ច្រើនកកកនៅតារាងបាល់ទះបាទ A1 Sport Club បងប្អូនណាបាទអាយយស៊ីមកគ្រាប់ហើយសំលេងផ្ទះដៃយ៉ាងកងរពងបាទជូនទៅដល់ idol បាទធីមេងហួងបាទពេញតារាងតែម្ដងបងប្អូនណាណែនបាទនេះគឺជាការគ្រប់គ្រង បាទជាការស្រឡាញ់ចូលចិត្តបាល់ទះបាទស្រុកខ្មែរយើងណាការរីកចម្រើនគឺការគ្រប់គ្រងពីសំណាក់បងប្អូនបាទនេះហើយបាទបងប្អូនយើងទស្សនានៅគេហដ្ឋានបាទជួយចែករំលែកវីដេអូនេះបាទនឹងចូលរួម share បាទ5 6 share ផងបងប្អូនយើងមានគ្រប់ share ចូលគ្រប់ដាក់ឲ្យរាជរាជទាញខ្សែត្រង់ល្អណាស់អូបាទឌូកប្របាក់បន្តិចថ្ងៃនេះធ្វើការធ្ងន់តិចហើយឌូកបាទចូលប្លុកកដាលយកបានពីឌូកដាក់ឲ្យធីបេងហួងវ៉ាវអូយលើលើហ៎ប្រិយមិត្តណាទៅឲ្យខ្សែត្រង់ចូលថ្នាក់យន្តដាក់ឲ្យស្មាត់យន្តជាប់បាំងឌូកណែន បាទយន្តគាត់លេងស្រាលបច្ចេកទេសបាទតែបាទឌូកនេះកាក់ជាប់តែម្ដងបាទបន្ទុ5ស្មើបងប្អូនណាបាទសម្រាប់បន្ទុបាទប្រិយមិត្តយើងតោះចូលរួមចែករំលែកបាទវីដេអូនេះជាបន្តទៀតទៅហើយចូលថ្នាក់ដាក់ឲ្យរាជរាជអត់ទៅណាទេវ៉ាវថ្ងៃនេះអន្ត្រីពិគាស្មាត់ឌូកសំកាំងលើអាកាសចាប់បាំងបាទធូប្រាដឺតែម្ដងមកបងណាបាទសម្រាប់ការប្រកួតគូលំដាប់ស្រុកខ្មែរ3ស្មើអូយបាទគ្រាប់ទី1ជាប់បាំងឌូកគ្រាប់ទី2ដាក់ឲ្យរាជជាប់បាំងឌូកទៅទៀតអូបាទឥឡូវយើងបន្តឥឡូវសវ៉ាទៅឲ្យមកត្មងអូយដល់យន្តយន្តខ្លីល្អតែម្ដងប្រិយមិត្តយើងជក់ចិត្តទេបងប្អូនតែបន្តទៀតចូលក្នុងដាក់ឲ្យមេហួងដាច់បាំងខ្ទេចវ៉ាវដល់កឲ្យប៉ាសេដល់ហើយណាណារ៉ូណាលំដាប់ស្រុកខ្មែរមែនមែនបងប្អូនណា ហើយហើយចូលថ្នាក់យន្តដាក់ឲ្យស្មាត់យន្តស្មាត់យន្តយកបានពីណារ៉ូប៉ាសេឲ្យមេហួងមេហួងវ៉ាវមកគ្រាប់នេះ700លានតោន2ធីមេហួងអូ យដល់ហើយប្រិមត្តណាប្រិមត្តយើងដែលបានទស្សនាការប្រកួតគូលំដាប់ស្រុកខ្មែរនេះបាទសូមចូលរួម share ចែករំលែក5 6គ្របផងបងប្អូនយើងបាទសវ៉ាជាបន្ត7ពីមេងហួង7បន្ទុដាក់ឲ្យយុនយុនទាញខ្សែត្រង់ល្អណាស់វ៉ាវដល់ហើយបាទប្រិមត្តណាមួយគ្រាប់មួយគ្រាប់មួយបន្ទុមួយបន្ទុបាទគឺបាទលេងដោយការប្រឹកព្រៀងបាទទាំងពីរក្រុមបាទសម្រាប់ការប្រកួតនេះបាទលើត្រៀមបន្តពីយុនយុនស្រែស្រែមកខាងណាយុនយុនមកហើយបាទ5ទល់នឹង7ចូលថ្នាក់ឌុកអត់អីដាក់ឲ្យមេងហួងបោះបច្ចេកទេសបច្ចេកទេសបច្ចេកទេសប្រិមត្តណាមួយគ្រាប់មិញមិញនេះចូលថ្នាក់រាជដាក់ឲ្យយុនបាទបាទល្អណាស់ពីយុនស្រាស្រាបច្ចេកទេស ជើងមួនដឹងទៅនឹង បាទលើទស្សនាបន្តចូលថ្នាក់មេងហួងបាទឲ្យមេងហួងអូបាទប្របានតិចហើយរាជបាទរាជប្របានតិចហើយថ្ងៃនេះអាចទៅរាជផ្អប់ប្រិមិត្តណាបាទប្របាក់តាមបាំងតិចបាទ7ទល់នឹង5បាទសេវាទៅហើយទៅបាត់ទុកមិនជាប់ទេបាទប៉ុន្តែ8ទល់នឹង5ធ្វើការដូរលីង បាទប្រិយមិត្តយើងដែលបានទស្សនាបាទតោះចូលរួមចែករំលែកបាទវីដេអូនេះបាទម្នាក់1ម្នាក់2ម្នាក់3បាទម្នាក់4 5ក្រុមផងប្រិយមិត្តយើងដែលមានក្រុមបាទកម្រណាបងប្អូនយើងសម្រាប់គូស្រុកខ្មែរគឺមិនងាយចាប់គូត្រូវទេបាទតាមរយៈការគ្រប់គ្រងបងប្អូនយើងជួយបាទ share វីដេអូនេះទាំងអស់គ្នាបាទឥឡូវនេះសេវាពីមេហួងខូចបាត់ទៅហើយបាទបន្ទាប់ពីដូរលីង បាទឥឡូវនេះសេវាចេញពីស្មាត់យន្តស្មាត់យន្តទៅខាងណាស្មាត់យន្តយន្តស្រែស្រែ Two Brother កូនអ្នកខេត្តកំពតបាទអ្នកស្រុកជុំគិរីណាបងប្អូនយើងបាទសេវាចេញពីយន្តយន្តយន្តយកបានពីមេហួងដាក់មកឆាច់អូដល់កហើយឆ្លោះ អូយ បាទប្រយ័ត្នរាជក៏ថាប្រយ័ត្នបុកជើងខ្ញុំបាទប្រយ័ត្នបុកជើងបងណាពៅបាទលើយើងបន្តទៀតបាទអរគុណប្រិយមិត្តសម្រាប់ការគ្រប់គ្រងបាទសេវាចេញពីបាទមេងហួងធីមេងហួងបាទទៅខាងណាធីមេងហួងខ្សែត្រង់ចំពីលើខ្សែតែម្ដងបាទយន្តបានត្រឹមតែមកឈរមើលទេបាទបន្ទើបាទ9ទល់នឹង5បន្ទុ5បាទឥឡូវនេះចាប់សេវា3 ចាប់សេវា មកហើយ ចាប់ដល់ប៉ាមួយ មកហើយប៉ាត់ពីលេតទៀតស៊ីបាត់6ទល់នឹង9ប្រិយមិត្តណាបាទឥឡូវនេះ6បន្ទុបានមកលើឈូប្រាដឺអូតាក់ប៉ាឡេបាត់ហើយពីយន្តបាទបន្ទុ9ទល់នឹង6សម្រាប់បន្ទុគឺដាច់តែ3បន្ទុទេ បាទយើងតាមដានជាបន្តទៀតបាទសេវាមកខាងណាខាងរាជឡើងចាប់3តែម្ដងកោងតែម្ដងអូបោះឲ្យបាទស្មាត់យន្តយន្តវ៉ាវឲ្យតែបានឡុងឡុងចេះបងប្អូនណាអូយវាយវាយគ្មានបណៃទេបងប្អូនទៅហើយចូលថ្នាក់ញាក់ឲ្យមកចុចអូដល់កហើយបងប្អូនណា ដាច់បាំងខ្ទេចពីណារ៉ូប៉ាសេលំដាប់ស្រុកខ្មែរអូយប្រិយមិត្តយើងចូលរួម share ឲ្យផងបងប្អូនណាបាទឥឡូវយើងតាមដានជាបន្តទៀតអូសេវាល្អណាស់ធាដាក់ឲ្យយន្តខ្លីខ្លីបច្ចេកទេសបាទទៅត្រាវែបាទណារ៉ូយកមិនបានល្អទេ តាមដានជាបន្តប៉ើងមកវេតិចអត់អីយកដាក់ឲ្យអូអាយ៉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 ាបាំងស្អីណាបាទមិនហួងបាទតិចទៀតចាប់ដាក់កំប៉ុងឲ្យមើល4ដូប្រិយមិត្តយើងតោះសៀបន្ត9ទល់នឹង6មិនហួងមិនហួងមកកាលណាកូននាគស្លាប់ហងហាច់ធាធាកលេចមើលមកឆាច់ដាក់ឲ្យយន្តយន្ត យន្តទាញក្លៃវ៉ាវប្រិយមិត្តយើងចូលរួម share វីដេអូនេះម្នាក់4 5 share ផងគូលំដាប់ រាប់ស្រុកខ្មែរអូយខ្លីធ្ងន់ណាស់តាមដានជាបន្តដាក់ឲ្យមេហួងបិទខ្សែត្រង់នៅត្រាវែសវេ2នាក់តែម្ដងបាទតែបបាក់ក្នុងការសូវេតិចបាទដោយសារមេហួងបាទវាយធ្ងន់ធ្ងន់អុកមុខមុខប្រិមត្តយើងទស្សនាបន្ត តើបងប្អូនចាជួយ ត្រៀមសេវាចេញពីមេងហួងខ្លីបាទអត់ចូលទេបាទអត់ចូលទេប្រិយមិត្តណាអត់ចូលទេបាទឥឡូវយើងតាមដានបន្តសេវាចេញពីយន្តស្រែស្រែវិញម្ដងបាទយន្តមកខាងណា 5K មក យន្ត 5K មក យន្ត កុំភ្លេច follow យន្តទៅហើយយន្តស្រែស្រែយន្តស្រែស្រែចូលថ្នាក់ដាក់ឲ្យឌូកអូលឺលឺប្រិយមិត្តយើង បាក់ដែរអាធា ឥឡូវយើងបន្តទៀត មកហើយ ចូលថ្នាក់ធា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 ដាក់ឲ្យយន្តយន្តល្អណាស់បាទបច្ចេកទេសតែម្ដងបាទអរគុណអឺចូលដាក់ឲ្យមេហួងយកបានឱកាសយកបន្ទូ7បាទទេសំកាំងលើវេហាយនោះវ៉ាវមកគ្រាប់បាញ់បាញ់នេះប្រិយមិត្តយើងបាទ7 9ដល់ហើយពុទ្ធ8ទល់នឹង9អត្តរាជចុងសាច់មែនទេអត្តរាជចុងសាច់មែនទេប្រិយមិត្ត 4របស់នោះ បាទយន្តបាទគេថាបាទចុងសិតនេះគឺភាកច្រើនសេវាគាត់ល្អបាទឥឡូវនេះបន្ទុកឡើង8ហើយបាទដោយផ្លែសេវារបស់យន្តទៅហើយទៅហើយប្រឡោះកដាលតែចេញមក តាន់ទេរមិតកិច្ចមិនតាន់ទេ បាទលើបន្តទៀតចូលថ្នាក់ដាក់ឲ្យយន្តយន្តបោះសេបាត់ អាចចូលជង្គង់ណាជង្គង់ បាទឥឡូវយើងបន្តទៀតប៉ាត់ហ្វីឡេ ហើយអ្នកធ្វើនោះគឺ ចាប់ហើយបាទឥឡូវយើងបន្តទៀតដល់ហើយបាទប្រិយមិត្តយើងតោះបន្តទៀតបន្ទាប់ពីត្រូវកាមេរ៉ាមកនេះដាក់ឲ្យដូកដល់កហើយដល់កហើយដូកបាទឥឡូវបន្តទៀត ស្បាងមកទៅសព ធាធាដាក់ឲ្យចេញក្រៅបាត់អាយ៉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 ាបាទអាយ៉ាមកយកទឹកទេណាមកយកទឹកទេអាយ៉ូ ដឺដឺយន្តតិចដឺយន្តតិចបងប្អូនណាដឺយន្តតិចមើលបាទ តែបងកលាករ បាទប្រិយមិត្តយើងតោះចូលរួម share ឲ្យបងបាទជាការលើកទឹកចិត្តប្រិយមិត្តអរគុណប្រិយមិត្តតោះបន្តទៀត ទៀតហើយពី ប៉ាត់បលេបាទបន្ទូបាទមេងហួងបាទ11បាទយន្តរាជបន្ទុបាទបានតែ8ទេបន្តទៀតចូលថ្នាក់មេងហួងដាក់ឲ្យឌូកអូអត់មានអ្នកជួយទេបងប្អូនណាអត់មានទេមកគ្រាប់នេះដាច់អស់ហើយបាទប្រិយមិត្តយើងតោះចូលរួម share បន្តទៀតបងប្អូនណាបាទបន្ទុ11បានទៅលើមេងហួងឌូក8បានមកលើយន្តហើយនឹងរាជ 9ចូលនឹង8 បាទរី នោះ ករាយការប្រកួតជាបន្តទៀតបាទមកខាងណាទៅខាងណី ដល់ឲ្យមិន មកឲ្យកោងមិនងាយស៊ីរាជទេដាក់ឲ្យយន្តក្លឹបដល់កហើយបាទមកក្រុមនេះអុកខ្សែត្រង់ល្អណាស់ ឥឡូវទៅហើយ តទៀតឈូកដាលមួយដាក់ឲ្យមេហួងអូយបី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 ជាប់បងប្អូនណាបីជាប់បាទគ្រាន់តែបីជាប់ទេតាក់ប្លេ ហុងសុ ឥឡូវយើងបន្តទៀតសវាចេញពីយន្តយន្តស្រែស្រែទៅខាងណាយន្ត បងជួយរាប់បន្ទុកហ៎ ទៅហើយដាក់ឲ្យដាក់ឲ្យអូហូតាមប្របាក់តិចហើយបាទរាជ ហៅសមត្ថទុក តាមប្របាក់តិចប្រិយមិត្តណា មួយមក ដោះអាវហើយបងប្អូនណាដោះអាវហើយអូយយ៉ាងណាប៉ាត់ប្លេបាទសវាចេញពីយន្តចូលថ្នាក់ឌូកដាក់ឲ្យឌូកទៀតហើយអូបាទយកអត់ទាន់បានមួយទេបាទធាធាថ្ងៃនេះបាទសម្រាប់ជើងក្រោមបាទអាយ៉ាយ៉ាយ៉ាស៊ីបាត់បាទញាក់មួយដាច់ចកេះរាជបាត់ទៅហើយ12ទល់នឹង8បាទយន្តក៏ថាចាប់3ហើយនៅស៊ីទៀតបងបាទចាប់3នាក់ហើយនៅស៊ីទៀតបងបាទរាជគាត់លីប្រូស៊ីនបាទនៅបាទក្រុមរបស់គាត់អូយគេញ៉ាំលោកអើយដាក់ឲ្យអើចំពីលើខ្សែ ខ្សែ អូជា ស្រាចបាត់ហើយ ចាប់កញ្ញាំ ស្រាចបាត់ហើយយ៉ាងណាចេះយន្តប្រិយមិត្តយើងដែលបានទស្សនាវីដេអូចុងសិតនេះបាទសូមចែករំលែកបាទក៏ដូចជា share បាទ5 6 share ផងបងប្អូនយើងឥឡូវបន្តទៀតកោងទៀតហើយដាក់ឲ្យដាក់ឲ្យរៀបចែកទេសស្អាតតែម្ដងបាទមកក្របនេះពីអត្តរាជផ្អមបាទបន្តទៀតដាក់ឲ្យមេឃហួង3ម៉ែត្រនោះឱកាសបន្ទុបានទេវិជនឡងឡងបច្ចេកទេសបាទងុនល្អតែម្ដងបាទឥឡូវនេះបន្ទុ9ទល់នឹង13យន្តយន្តខ្សែត្រង់មួយដាក់ឲ្យមេឃហួងអូស្គាល់នៅស្គាល់នៅអាយ៉ាស្គាល់អត្តរាជប្រអប់វិញនៅមេឃហួងបាទឥឡូវនេះបន្ទុ10បន្ទូទល់នឹង13អូយស្រុកខ្មែរមែនមែនបងប្អូនណា បាទ3ឈ្នះ បាទប្រិយមិត្តយើងដែលបានទស្សនាចូលរួម share ឲ្យផងបងប្អូនយើងដែលមានក្រុម share ចូលគ្រប់ទាំងអស់គ្នាតាមដានជាបន្តទៀតបាទចេញក្រៅបាត់ទៅហើយបាទបន្ទូ10ទល់នឹង13 13បានទៅលើមេងហួងបាទយើងតាមដានជាបន្តទៀតបាទសេវាទៅខាងណាមកខាងណីពីមេងហួង បាទទស្សនានៃការប្រកួតបន្តទៀត បីហួង តាក់ប៉ាឡេបាត់ទៅហើយឥឡូវបន្តទៀតចូលថ្នាក់មកវេតិចដល់ឲ្យឌូកអូអត់លន់ប្រអប់ទេបងប្អូនណាមកក្របមិញនេះអត់លន់ប្រអប់ដៃទេ បាទហើយហើយបាទ បាទបន្ទូ14សិតភ័ញបាត់ទៅហើយបាទឃើញថាស៊ីសេវារាជបាទ2ទៅ3បន្ទុ ហើយនឹងណារ៉ូ បាទសម្រាប់ការប្រកួត3ស្មើគូលំដាប់3បាទគូលំដាប់3ស្មើនេះមកទៀតហើយដាក់ឲ្យបោឲ្យយន្តអត់ឆ្លងទេបាទជ័យជំនះបានទៅលើឌុកមេងហួងដោយបន្ទុ15ទល់នឹង10បាទខ្ញុំបាទសុភីសូមអរគុណនិងសូមគោរពលាប្រិយមិត្តត្រឹមតែប៉ុណ្ណេះអរគុណច្រើន។